អ <rium> នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានាងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីកដៅកដៅផលិតកររឿងនេសាទក្រពើនិងជារដ្ឋលេខាធិការក្រសួងពលរដ្ឋរោគឃើញថាវិជ្ជមាន Covid-19 លោកម៉ៅអាយុយុទ្ធរដ្ឋលេខាធិការក្រសួងពលរដ្ឋអាយុ77ឆ្នាំរស់នៅភូមិ7សង្កាត់បឹងរៀងខណ្ឌដូនពេញបានរោគឃើញវិជ្ជមាន Covid-19 ហើយត្រូវបានបញ្ជូនទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី5ខែមេសាឆ្នាំ2021ជុំវិញរឿងនេះអញ្ញាធននិងមន្ត្រីសុខាភិបាលស وم អំពីវនីយដល់អ្នកដែលប៉ះពាល់ដោយផ្ទាល់និងដោយប្រយោលជាមួយលោកម៉ៅអាយុទ្ធសូមទៅយកសម្ណាក់និងសហការដើម្បីស្វែងរកជំងឺ COVID-19 ជិះវៀងការឆ្លងរីករាលដាលទៅបន្តទៀតនៅក្នុងសហគមន៍ បញ្ជាក់ផងដែរថាលោកម៉ៅអាយុទ្ធមិនត្រឹមតែជារដ្ឋលេខាធិការក្រសួងពលរដ្ឋនោះទេដោយលោកត្រូវបានគេស្គាល់ថាជាផលិតករខ្សែភាពយន្តដ៏ល្បីល្បាញមួយក្នុងចំណោមផលិតករជើងខ្លាំងដ៏ទៅទៀតដែលខ្សែភាពយន្តដ៏ល្បីល្បាញជាស្នាដៃរបស់លោកមានរឿងនេសាទក្រពើកាលពីឆ្នាំ2003និងរឿងលួងព្រះស្ដាច់កនកាលពីឆ្នាំ2016 អ្នកនៅពេលនេះផលិតករដល់ល្បីល្បាញផលិតរឿងនេសាទក្រពើបានឆ្លងជំងឺ Covid-19 ហើយដោយលោកមានអាយុ72ឆ្នាំហើយនៅពេលនេះលោកត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតហើយដូច្នេះសូមបងប្អូនដែលដឹងថាបានប៉ះពាល់ផ្ទាល់ឬដោយប្រយោលជាមួយនឹងលោកម៉ៅអាយុទ្ធសូមទៅយកសម្ណាក់ ដើម្បីស្វែងរកជំងឺ COVID-19 ជាវាងការឆ្លងរីករាលដាលកាន់តែធ្ងន់ធ្ងរចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា